កសិករដាំត្រសក់នៅឃុំអ្នកលឿងបារំខ្លាចតម្លៃត្រសក់លើទីផ្សារធ្លាក់ថ្លៃធ្វើឲ្យប៉ះពាល់ដល់ប្រាក់ចំណូលរបស់ពួកគាត់សហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00កសិករជាច្រើនគូសាដែលកំពុងដាំត្រសក់នៅអ្នកលឿងស្រុកពាមរខេត្តព្រៃវែងកំពុងមានការព្រួយបារម្ភខ្លាចតម្លៃត្រសក់នៅលើទីផ្សារធ្លាក់ចុះថោកធ្វើឲ្យពួកគាត់បាត់បង់ប្រាក់ចំណេញលោកពូឈុនរឹមដែលកំពុងមើលថែចំការត្រសក់របស់គាត់នៅភូមិអង្គកឃុំអ្នកលឿងបានរៀបរាប់ថាដំណាំត្រសក់ងាយស្រួលដាំនិងប្រើពេលខ្លីត្រឹមតែជាង1ខែប៉ុណ្ណោះគឺអាចទទួលផលបានហើយប៉ុន្តែអ្វីដែលជាបញ្ហាគឺតម្លៃរបស់វានៅលើទីផ្សារដែលម្ដងឡើងម្ដងចុះគ្មានលំនឹងលោកពូឈុនរឹមបានបញ្ជាក់ថាបច្ចុប្បន្ននេះតម្លៃត្រសក់លក់ឲ្យឈ្មួញដែលមកទទួលទិញដល់ចំការក្នុង1គីឡូលក់បានតម្លៃ1000រៀលតម្លៃនេះគឺសមរម្យអាចឲ្យពួកគាត់ជាអ្នកដាំទទួលបានប្រាក់ចំណេញខ្លះដែរប៉ុន្តែពេលនេះត្រសក់របស់ពួកគាត់ទើបតែចាប់ផ្ដើមចេញផ្ការរយៈពេល10ថ្ងៃទៀតទើបអាចប្រមូលផលបានដូច្នេះហើយទើបពួកគាត់មានការព្រួយបារម្ភខ្លាចត្រសក់ធ្លាក់ចុះថោកនៅពេលដែលពួកគាត់ប្រមូលផលបាននោះចំណែកក្រុមអាជីវករនៅផ្សារអ្នកលឿងបានឲ្យដឹងដែរថារឿងតម្លៃបន្លែត្រសក់នៅលើទីផ្សារនេះវាឡើងថ្លៃឬចុះថោកគឺអាស្រ័យទៅលើឈ្មួញកណ្ដាលជាក់ស្ដែងសប្ដាហ៍ថ្ងៃនេះពួកគាត់ទទួលទិញពីឈ្មួញ1គីឡូតម្លៃ2000រៀលហើយលក់ចេញទៅវិញតម្លៃ3000រៀលបើទិញពីឈ្មួញកណ្ដាលបានថោកលក់ចេញទៅវិញក៏ថោកដែរម៉ូតូអគ្គិសនីម៉ាកអូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក